សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអស់ទាស់មងទស្សនាទិដ្ឋភាពវីឡារបស់សកុននីសាពិតជាស្រស់ស្អាតដូចវិមានអញ្ចឹងតារាចម្រៀងដ៏មានប្រជាប្រិយភាពមានរូបសម្រស់ស្រស់ស្អាតគួរឲ្យស្រឡាញ់អ្នកនាងសកុននីសាបានសាងប្រជាប្រិយភាពនៅលើវិថីសិល្បៈអស់រយៈពេលជាច្រើនឆ្នាំហើយពេលនេះនាងក៏បានរៀបការជាមួយស្វាមីដែលពោពេញដោយសុភមង្គលនិងភាពកក់ក្តៅយ៉ាងខ្លាំងយ៉ាងណាមិញប្រិយមិត្តជាច្រើនប្រកបជាបានជ្រាបហើយថាតារាស្រីរូបនេះមិនសូវចូលចិត្តបង្ហាញនៅសម្ភារៈនិយមក៏ដូចជាជីវិតឯកជនដោយតារាដទៃនោះទេពលនាងតែងតែធ្វើខ្លួនសាមញ្ញគូឲ្យគ្រប់ជានិញដោយសារតែហេតុផលទាំងនេះហើយទើបឲ្យនាងនៅតែរក្សាប្រជាប្រិយភាពបានរហូតមកដល់ពេលបច្ចុប្បន្នទន្ទឹមនឹងនេះដែររូបភាពជាច្រើនសន្លឹកដែលនាងតែងតែបង្ហោះនៅលើបណ្ដាញសង្គមក៏ត្រូវបានគេចាប់អារម្មណ៍ទិដ្ឋភាពនៅក្នុងផ្ទះក៏ដូចជាការតុបតែងផ្ទះដ៏ល្អឥតខ្ចោះរបស់នាងដោយក្នុងនោះមានការរៀបចំយ៉ាងស្រស់ស្អាតជាមួយនឹងគ្រឿងសង្ហារឹមរីឯជញ្ជាំងក៏បានជារំលេចជាមួយនឹងរូបថតរៀបការក្រោយពីបានឃើញរូបភាពមួយចំនួនដែលបង្ហាញពីទិដ្ឋភាពដ៏កម្ររបស់តារារូបនេះបានធ្វើឲ្យអ្នកគាំទ្រសរសើរដល់នាងដែលទោះបីជាមានការមមាញឹកនៅក្នុងការងារសិល្បៈតែការរៀបចំក្នុងផ្ទះរបស់នាងពិតជាស្អាតនិងគួរឲ្យចង់រស់នៅចាយើងឃើញថាទិដ្ឋភាពនៅក្នុងគេហដ្ឋានរបស់អ្នកនាងសុគន្ធនីសាគឺពិតជាស្រស់ស្អាតនិងទំនើបមែនទែនហើយទន្ទឹមនឹងនេះយើងក៏មានការចាប់អារម្មណ៍ជាខ្លាំងទៅលើរូបថតរៀបការរបស់អ្នកនាងសុគន្ធនីសានិងស្វាមីផងដែរគឺថាមានរូបជាច្រើនមែនទែនតាំងនៅក្នុងគេហដ្ឋានគឺរូបធំធំនៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍ចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា